បោកមកពីពឹងដែលខាងណាទៅផ្លូវមិនได้ផ្លូវមួយមានខ្ញុំតែម្នាក់ឯងឡាស់គេមកបាត់ដបងហើយមកគេការចាប់ផ្ដើមមើលទៅព្រះអង្គចាប្រាថ្នាឲ្យដល់ថ្ងៃមុខតែពេលនេះមេដងរំពឹងធ្វើឲ្យគេបានកិច្ចការ